ចាំងក៏ជាពិធីពិសេសផងដែរក្នុងឱកាសនៃការចូលឆ្នាំឆ្លងឆ្នាំចាស់ចូលឆ្នាំថ្មី2023ចឹងសូមសេចក្តីសួស្តីកើតមានដល់ញោមជាម្ចាស់ទៀនគ្រប់គ្រប់គ្នា ចិត្តដែលអ្នកប្រាថ្នាឲ្យតាំងចិត្តឲ្យចូលឲ្យសម្រេចដល់អ្នកនំរៃត្រូវទាំងពួងចូលពេញដល់អ្នកចន្ទតោបណ្ឌរសាយតហាដោយប្រចាំក្នុងថ្ងៃដាក់យ៉ាងសេចក្តីប្រាថ្នាទាំងពួងឲ្យសម្រេចបានអ្នកទាំងឡាយទាំងបុរសទាំងស្ត្រីនោះចូលចម្រើនក្នុង ព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៃសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់